皆さんこんにちはតទាំងអស់គ្នារៀនពាក្យ N4 ជាមួយខ្ញុំចាំពីនេះដែរគឺក្រោយ N យ៉ងណាខាសគឺនោះក៏តបាណាចឹងគឺតាក់ទងនេះគេពាក្យតាក់ទងនឹងគ្រួសារហើយអូខេគេឈឺជីនណាឈឺជីនដីខ្ញុំ主人はスポーツがあまり好きじゃありません。ប្តីខ្ញុំមិនសូវចូលចិត្តកីឡាទេហើយអាកាចាំងណាកូនង៉ែតឬក៏ទារកអាកាចាំងが寝ています赤ちゃんが寝ていますទារកកំពុងគេហើយ家族គ្រួសារណាហើយ家族は何人ですか家族は何人ですかតើគ្រួសារអ្នកមានមនុស្សប៉ុន្មានអ្នកដែរកេកកងណាកេកកងរៀបការ来年結婚するつもりです来年結婚するつもりですខ្ញុំមានគម្រោងរៀបការនៅឆ្នាំក្រោយហើយរីកងណារីកងលេងលះរីកងのあと一人で暮らしています離婚の後一人で暮らしていますមានថាបន្ទាប់ពីលែងលះហើយខ្ញុំរស់នៅតែម្នាក់ឯងហើយ育てるね育てるចិញ្ចឹម両親は苦労して私たちを育ててくれました両親は苦労して私たちを育ててくれましたឪពុកម្ដាយខ្ញុំបានខិតខំចិញ្ចឹមពួកខ្ញុំដោយលំបាកですかね苦労してនេះគឺលំបាក両親ឪពុកម្ដាយហើយស្គី生まれるប្រែថាកើតឬក៏ប្រសូតហើយ私は北海道で生まれました私は北海道で生まれましたណាខ្ញុំបានកើតនៅកោះហុកកៃដូហើយចាក់ស្គី行きましょう死ぬប្រែថាស្លាប់ឬក៏បាត់បង់ជីវិត私の父は10年前に死にました私の父は10年前に死にましたឪពុករបស់ខ្ញុំបានស្លាប់កាលពី10ឆ្នាំមុនហើយស្គី仲良しមានថាស្និទ្ធស្នាលឬក៏ត្រូវគ្នាណាត្រូវគ្នា私はあの方と仲良しです私はあの方と仲良しですមានថាខ្ញុំត្រូវជាមួយអ្នកនោះណាមានថាគាត់ត្រូវគ្នាគាត់មានភាពស្និទ្ធស្នាលជាមួយគ្នាហើយសេវាមើលថែ祖母の世話をしています祖母の世話をしていますខ្ញុំកំពុងមើលថែជីដូនហើយじゃあ、今日のN4の言葉はこれで終わりです。ね、ありがとうございます。じゃあね。はい。